ានហោះចម្បាំងអាមេរិកនិងកូរ៉េខាងត្បូងចាប់ផ្ដើមធ្វើសមយុទ្ធដែនអាកាសដ៏ធំបំផុតមិនធ្លាប់មានសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងបានចាប់ផ្ដើមសមយុទ្ធដែនអាកាសរួមគ្នាដ៏ធំបំផុតមួយនៅព្រឹកថ្ងៃច័ន្ទទី31ខែតុលាដោយយន្តហោះចម្បាំងរាប់រយគ្រឿងមកពីភាគីទាំងពីរធ្វើការហាត់សមវាយប្រហារក្នុងរយៈពេល24ម៉ោងក្នុងមួយថ្ងៃកងទ័ពអាកាសអាមេរិកបានបង្ហាញនៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីសប្តាហ៍មុនថាប្រតិបត្តិការដែលមានឈ្មោះថា Vigilant Storm នឹងមានដំណើរការរហូតដល់ថ្ងៃសុក្រហើយនឹងបង្ហាញយន្តហោះចម្បាំងប្រហែល240គ្រឿងដែលធ្វើប្រតិបត្តិការប្រហែល 1,600 ប្រភេទកងទ័ពអាកាសអាមេរិកបន្ថែមថាចំនួនបេសកកម្មនេះគឺជាតួលេខខ្ពស់បំផុតមិនធ្លាប់មានសម្រាប់ព្រឹត្តិការណ៍ប្រចាំឆ្នាំសមយុទ្ធ Vigilant Storm និងរួមបញ្ចូលយន្តហោះចម្បាំងបំបាំងកាយ F-35 ពីសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងក្នុងចំណោមយន្តហោះដទៃទៀតលើពីនេះអូស្ត្រាលីក៏នឹងដាក់ពង្រាយយន្តហោះចាក់ប្រេងតាមអាកាសសម្រាប់សមយុទ្ធនេះផងដែរកងទ័ពអាកាសអាមេរិកបានគូបញ្ជាក់ថាកូរ៉េខាងត្បូងនិងកងទ័ពអាកាសអាមេរិកនឹងធ្វើការរួមគ្នាដើម្បីបំពេញបេសកកម្មដែនអាកាសសំខាន់ដូចជាការការពារដែនអាកាសនិងប្រតិបត្តិការផ្លូវអាកាសសង្គ្រោះបន្ទាន់24ម៉ោងក្នុងមួយថ្ងៃក្នុងអំឡុងពេលហ្វឹកហាត់កងកម្លាំងប្រយុទ្ធដីគោកក៏នឹងវឹកហាត់នីតិវិធីការពារទីបញ្ជាការរបស់ពួកគេនឹងការរស់រានមានជីវិតក្នុងករណីមានការវាយប្រហារកាលពីថ្ងៃសុក្រកងទ័ពកូរ៉េខាងត្បូងបានបញ្ចប់សមយុទ្ធ Hogok 22រយៈពេល12ថ្ងៃដែលបង្ហាញពីការចោះចោតបែបស្មុគស្មាញនិងការឆ្លងកាត់ទន្លេរួមទាំងសមយុទ្ធមួយចំនួនជាមួយកងកម្លាំងសហរដ្ឋអាមេរិកទីក្រុងភ្យុងយ៉ាងបានថ្កល់ទោសសមយុទ្ធរួមគ្នាទាំងនោះថាជាការហាត់សមសម្រាប់ការលុកលុយនិងជាភស្តុតាងនៃគោលនយោបាយអរិភាពដោយទីក្រុងវ៉ាស៊ីនតោននិងទីក្រុងសេអ៊ូលក្នុងការតវ៉ាចំពោះសមយុទ្ធនាពេលថ្មីៗនេះកូរ៉េខាងជើងបានបាញ់មីស៊ីលធ្វើសមយុទ្ធតាមអាកាសនិងបាញ់កាំភ្លើងធំចូលទៅក្នុងសមុទ្រយ៉ាងណាមិញសហរដ្ឋអាមេរិកបានអះអាងថាការវឹកវើបែបនេះគឺមានភាពចាំបាច់ដើម្បីទប់ទល់នឹងការគំរាមកំហែងពីប្រទេសកូរ៉េខាងជើងដែលបានបាញ់បង្ហោះមីស៊ីលជាច្រើនគ្រាប់នៅឆ្នាំនេះហើយបានត្រៀមលក្ខណៈដើម្បីបន្តការសាកល្បងនុយក្លេអ៊ែរឡើងវិញជាលើកដំបូងចាប់តាំងពីឆ្នាំ2017